ស្វាគមន៍មកកាន់សាធុកា Channel វីដេអូកន្លងមករបស់ពួកយើងបានផ្ដោតទៅលើមនុស្សជោគជ័យក្រុមហ៊ុនជោគជ័យស្ថាប័នដែលជោគជ័យជាពិសេសលំដាប់ថ្នាក់ជាតិរហូតដល់ជោគជ័យលំដាប់ថ្នាក់ពិភពលោកហើយល្បីរន្ទឺគ្រប់ទិសទីកន្លែងខុសពីសពម្ដងថ្ងៃនេះយើងនាំបងប្អូនមកស្គាល់ក្រុមហ៊ុនធំលំដាប់យក្សលំដាប់ពិភពលោកដែលប្រែខ្លួនពីជោគជ័យមកជាបរាជ័យរហូតដល់សឹងតែគ្មានអ្នកណាគេស្គាល់តើក្រុមហ៊ុនហ្នឹងជាក្រុមហ៊ុនអីបងប្អូនធ្លាប់ស្គាល់ដែរឬអត់ហើយបើស្គាល់ជួយឆ្លើយមកផងហើយថាតើយើងអាចរៀនសូត្រអ្វីខ្លះអំពីការរីកលូតលាស់របស់ក្រុមហ៊ុនមួយនិងការដួលរលត់ទៅវិញរបស់ក្រុមហ៊ុនមួយដើម្បីកុំឲ្យខាត់ពេលយូរយើងទៅមើលអត្ថបទនឹងទាំងអស់គ្នាបាទអញ្ចឹងអត្ថបទហ្នឹងគឺខ្ញុំដកស្រង់ចេញពីកាសែត medium.com ហើយចំណងជើងគឺ Nokia Downfall Case Study How the world's biggest mobile giant lost it all ចំណងជើងនៃអត្ថបទបាទអញ្ចឹងប្រែមកថាគឺការសិក្សាអំពីការធ្លាក់ចុះរបស់ក្រុមហ៊ុន Nokia ហើយថាតើក្រុមហ៊ុនលំដាប់យក្សលំដាប់ពិភពលោកធំអស់លេខដាក់ណាពីជោគជ័យលំដាប់ពិភពលោកមកជាបរាជ័យសូន្យសង្ឃថាអត់មានអ្នកស្គាល់អញ្ចឹងយើងទៅអានអត្ថបទហ្នឹងតែម្ដងបាទដោយបងប្អូនបានដឹងអញ្ចឹងទូរស័ព្ទ Nokia គឺល្បីមែនតើបាទក្នុងកំឡុងឆ្នាំ2000ដល់2010 2011 12ចុះបាទគឺល្បីណាស់អ្នកណាកាន់ទូរស័ព្ទ Nokia អ្នកហ្នឹងគឺដឹងតែជាអ្នកទូធាមានលុយហើយជាពិសេសដេញដណ្ដើមតាមទិញចំនួនថ្មីរបស់ទូរស័ព្ទ Nokia ហ្នឹងហើយ ringtone របស់ទូរស័ព្ទ Nokia ពេលនោះក៏ល្បីសឹងថាអ្នកណាក៏ចូលចិត្តដែរ ringtone របស់ទូរស័ព្ទ Nokia រហូតដល់មានក្រុមហ៊ុនផ្សេងមកវាដាច់ទៅទូរស័ព្ទ Nokia ហ្នឹងចាប់ដើមធ្លាក់ខ្លួនចុះម្ដងទៅបន្តិចអញ្ចឹងការបកប្រែអត្ថបទរបស់យើងខ្ញុំសង្ឃឹមថាបានជាមេរៀនទៅដល់បងប្អូនជាពិសេសអ្នករកស៊ីអ្នកដែលមានចំនួនធំហ្នឹងថាតើធ្វើម៉េចដើម្បីឲ្យក្រុមហ៊ុនហ្នឹងវាធំរីកលូតលាស់ខ្លាំងហើយថាតើមេរៀនអីដែលយើងអាចរៀនពី Nokia ហ្នឹងដែលជាក្រុមហ៊ុនយក្សធំមិនគួរណាដួលរលំហើយស្រាប់តែដួលរលំថាតើមានបញ្ហាអីនៅខាងក្នុងហ្នឹងដែលធ្វើឲ្យក្រុមហ៊ុន Nokia ដួលរលំបាត់ឈ្មោះពីពិភពលោកអាកន្លែងហ្នឹងដែលយើងអាចរៀនសូត្របាន The Unstoppable Giant that stop បាទមានន័យថាធំលំដាប់យក្សលំដាប់ពិភពលោកដែលមិនមានណាអាចប្រឈប់បានតែទីបំផុតឈប់ដោយខ្លួនឯងThe story of Nokia's decline is one of the most compelling cautionary tales in modern business history. Once a dominant force in the mobile phone industry, Nokia meteoric rise and subsequent fall serve as a stark reminder of the critical importance of adaptation, innovation, and foresight in an ever-evolving technological landscapes រឿងរ៉ាវនៃការធ្លាក់ចុះរបស់ក្រុមហ៊ុន Nokia គឺជាសាច់រឿងមួយដែលរំលឹកឲ្យទាំងអស់គ្នានឹងគឺថាត្រូវតែភ្ញាក់ខ្លួនឡើងត្រូវតែមានការប្រុងប្រយ័ត្នជាពិសេសនៅក្នុងចំនួនសម័យកាលទំនើបនេះធ្លាប់តែជាក្រុមហ៊ុនដែលធំលំដាប់យក្សលំដាប់ពិភពលោកការធ្លាក់ចុះរបស់ក្រុមហ៊ុន Nokia គឺរំលឹកយើងទាំងអស់គ្នាជាពិសេសអ្នកជំនួញដែលកំពុងតែកាន់ការងារធំៗដែលគិតថាខ្លួនកំពុងតែជោគជ័យហ្នឹងឲ្យរៀនសូត្រនៅចំណុចសំខាន់ដូចជាការសម្របខ្លួនទៅតាមស្ថានភាពសម័យកាល adaptation innovation រៀនវិវត្តខ្លួនឲ្យថ្មីច្នៃខ្លួនឯងឲ្យថ្មីជានិច្ច Nokia ហ្នឹងគឺថាអភិវឌ្ឍខ្លួនឯងថ្មីរហូតហើយចេញចំនួនទី1ទី2ទី3 version របស់ខ្លួនថ្មីរហូតហើយប៉ុន្តែនៅតែមិនអាចឆ្លងកាត់នៅឧបសគ្គនឹងដែរបាទអញ្ចឹងបញ្ហារបស់ Nokia គឺมันអាចទទួលយកការ adaptation ថ្មីបាន innovation នៅមានកម្រិតហើយការទុះទាយអំពីការវិវត្តរបស់ពិភពលោកណាព្រោះពេលខ្លះយើងគិតថាពិភពលោកវាដើរទៅត្រង់តិចងាកតិចតែពេលខ្លះទៀតគឺពិភពលោកនឹងបត់ផាំង90ដឺក្រេឬក៏360ដឺក្រេដែលធ្វើឲ្យក្រុមហ៊ុនមួយចំនួនដែលកំពុងតែសប្បាយមោទនភាពជាមួយនឹងការរីកចម្រើនរបស់ខ្លួនដែលគិតថាខ្លួនកាន់កាប់ទីផ្សារមាំហើយគ្មានពីណាគេប្រឡែងគេបោះចោលយើងទេតែទីបំផុតពេលទីផ្សារពិភពលោកនឹងបត់ឆ្វេងផាំងឬក៏បត់ស្ដាំផាំងលែងទៅត្រង់ទៀតហើយយើងបាត់អតិថិជនបាត់យើងបាត់ទីផ្សារបាត់ដោយក្រុមហ៊ុន Nokia គាត់បានគិតថាគាត់ខ្លាំងហើយគេត្រូវការគាត់ហើយចឹងគេមិនបោះបង់គាត់ទេប៉ុន្តែការ prediction របស់គាត់មិនបានធ្វើការសម្របជាមួយនឹងការវិវត្តរបស់ពិភពលោកទីបំផុតធ្វើឲ្យគេបោះបង់គាត់ចោល
Nokia's story begins long before mobile phones became a part of daily life. Founded in 1865 as a paper mill on the banks of the Nokia Vuta River, Nokia evolved through the years into a conglomerate, dabbling in rubber, cables, electronics, and eventually telecommunications. By the 1980s, Nokia was making early mobile phones, seizing on the growing demand for portable communications, but it wasn't until the 1990s that Nokia became a global powerhouse in mobile technology. In 1992, Nokia made a bold decision to focus exclusively on mobile phones and telecommunication infrastructure, effectively shedding its other business interests សាច់រឿងរបស់ក្រុមហ៊ុន Nokia ហ្នឹងគឺកើតចេញពីការបង្កើតក្រុមហ៊ុនមួយដែលពីដើមឡើយមិនទាន់ផ្ដោតទៅលើទូរស័ព្ទទេគឺផ្ដោតទៅលើការផលិតក្តារយើងទៅសេអីជាដើមហ្នឹងណាកៅស៊ូខ្សែភ្លើងនិងខ្សែឬក៏ថាគ្រឿងក្រៅសម្រាប់សំណង់អេឡិចត្រូនិករហូតដល់ឆ្នាំ1980ទើប Nokia ចាប់ផ្ដើមផ្ដោតទៅលើការផលិតទូរស័ព្ទហើយនៅពេលនោះហើយដែល Nokia ចាប់ផ្ដើមយល់ថាមនុស្សត្រូវការទូរស័ព្ទជាពិសេសទូរស័ព្ទដៃកាលមុនទូរស័ព្ទមាននៅលើតុហើយអត់អាច portable អត់អាច move ពីមួយកន្លែងទៅមួយកន្លែងបានទេអញ្ចឹងក្រុមហ៊ុន Nokia ឃើញពីឱកាសហ្នឹងក៏ចាប់ផ្ដើមផលិតទូរស័ព្ទ mobile ហ្នឹងគឺមានន័យថាយកតាមខ្លួនបានរហូតដល់ឆ្នាំ1992ទើប Nokia ហ្នឹងចាប់ផ្ដើមបោះបង់ការងារផ្សេងទាំងអស់គឺផ្ដោតទៅលើផលិតទូរស័ព្ទហើយនឹង telecommunication infrastructure ហ្នឹងគឺថាគ្រឿងក្រៅសម្រាប់ដំណើរការទូរស័ព្ទទំនាក់ទំនង telecommunication នឹងឯងត្រឹមឆ្នាំ1999 Nokia បានក្លាយជាក្រុមហ៊ុនដែលមានតម្លៃ203 billion approximately 230 billion US dollar អញ្ចឹងតម្លៃទីផ្សាររបស់ក្រុមហ៊ុន Nokia ហ្នឹងបើគិតជាយូរ៉ូគឺ203 billion យូរ៉ូឬក៏230 billion US dollar making it Europe's most valuable company at the time. By 2005, Nokia held an impressive global smartphone market share of 72.8%, selling over 250 million units annually, a record that remains unbroken today. អញ្ចឹងត្រឹមឆ្នាំ1999ក្រុមហ៊ុន Nokia មានតម្លៃគិតជាយូរ៉ូគឺ203 billion យូរ៉ូបើគិតជាដុល្លារគឺ230 billion ដុល្លារហើយគឺជាក្រុមហ៊ុនដែលមានតម្លៃថ្លៃបំផុតនៅក្នុងសហភាពអឺរ៉ុបហើយត្រឹមឆ្នាំ2005គ្រប់គ្នាប្រើប្រាស់ទូរស័ព្ទ Nokia ហ្នឹងណារហូតដល់ Nokia ហ្នឹងមានអ្នកគេប្រើប្រាស់រហូតដល់ 72% នៃទូរស័ព្ទទាំងអស់នៅលើពិភពលោកអស្ចារ្យមែនតើបាទអញ្ចឹងក្រុមហ៊ុន Nokia បានលក់ក្នុងមួយឆ្នាំ250 million unit អញ្ចឹង250 លាន unit អាចជាទូរស័ព្ទឬក៏ថាគ្រឿងក្រៅអេឡិចត្រូនិកហ្នឹង250 លាន unit ក្នុងមួយឆ្នាំដែលជា record មួយមកទល់បច្ចុប្បន្នក៏គ្មានទាន់មានក្រុមហ៊ុនណាអាចវាផ្ដាច់បានដែរបាទ In 1998 Nokia released the Nokia 3310 a model that would go down in history. It was indestructible, had unmatched battery life, and was incredibly user-friendly. From busy city streets to remote rural villages, the 3310 became a symbol of reliability and simplicity. ឆ្នាំ1998ក្រុមហ៊ុន Nokia នឹងផលិត model ទូរស័ព្ទ Nokia 3310 ទូរស័ព្ទ3310នោះជាទូរស័ព្ទថាពេលនោះអស្ចារ្យជាងគេព្រមមាំជាងគេថ្មកាន់ល្អជាងគេធន់ហើយសេវាចាប់បានឆ្ងាយហើយអាចប្រើនៅទីក្រុងឬក៏ថានៅតាមស្រុកស្រែពីព្រោះអីវាសាមញ្ញស្រួលចុចសួរខស្ដាប់បានហើយថ្មកាន់បានយូរអញ្ចឹងគឺគិតថាអូគ្មានវាណាអាចវាដាច់3310ទៀតទេហើយអ្នកណាដែលធ្លាប់ប្រើទូរស័ព្ទ Nokia វាក៏ជាធ្លាប់ដឹងហើយទូរស័ព្ទ3310នឹងមិនអញ្ចឹងណាThis was the world's phone brand. So how did it all collapse so quickly? នេះគឺជាក្រុមហ៊ុន Nokia ដែលវាល្បីលំដាប់ពិភពលោកលំដាប់យៈប៉ុន្តែហេតុអីបានជាក្រុមហ៊ុនហ្នឹងវាទៅជាដួលរលំរហូតដល់មកទស្សនថ្ងៃលែងមានអ្នកប្រើណាកាលពី10ឆ្នាំមុនខ្ញុំជឿថា
nơi miền nè pra đai à tụi sạp chụp pearl nổ kia nó nè tụi thay kim toàn bọc bong ó kia nơi pra chụp pearl ở giang bà lấy ní lên miền chụp pearl ấy cứ thay group này sập pra smartphone bầm men Samsung tới Apple rồi có hôn mà chụp luôn rồi bỏ chân đôi chi Oppo đôi chi Vivo ấy tới tay lên miền nổ kia hay bầm miền nam miền nơi pra tụi sạp ngay chui comment pra phong ha pra một ấy hay đấy nơi pra giang á hay pra tới nơi pra lọ ọt bàខ្ញុំចាំមួយគឺថានៅពេលដែលខ្ញុំប្រើ Nokia ហ្នឹងគឺល្អត្រង់ថ្មនឹងហ្មងថ្មគឺធន់បានយូរកាន់ថ្មហើយប្រើប្រាស់បានយូរទម្រាំយើងត្រូវបញ្ចូលម្ដងហ្នឹងគឺល្អមែនតើបាទឥឡូវយើងទៅមើលអំពីបញ្ហាដែលជាការចាប់ផ្ដើមនាំឲ្យ Nokia ហ្នឹងពីក្រុមហ៊ុនយក្សធំមកជារលាយសាបសូន្យឬក៏ថាបាត់បង់កិត្តិយសគេឈ្មោះលែងមានអ្នកប្រើរហូតដល់សប្តាហ៍ថ្ងៃបាទ The cracks begin internal rot before external rivals បាទចំណងជើងណា The crack begin ហ្នឹងមានន័យថាប្រហែលជាស្នាមប្រេះស្រាំហ្នឹងវាចាប់ផ្ដើមហើយបញ្ហានៅខាងក្នុងចាប់ផ្ដើមមុននឹងមានការប្រកួតប្រជែងខ្លាំងពីខាងក្រៅដែលធ្វើឲ្យគាត់ដួលរលំ Many analysts instinctively blame Apple and Samsung for Nokia's collapse but research tells a different story មនុស្សមួយចំនួនវិភាគថាដែលនាំឲ្យក្រុមហ៊ុន Nokia នឹងធ្លាក់ដួលអញ្ចឹងគឺដោយសារតែការរីកលូតលាស់ខ្លាំងរបស់ក្រុមហ៊ុន Apple និងក្រុមហ៊ុន Samsung ប៉ុន្តែអត្ថបទនេះគេប្រាប់ថាមិនមែនទេគេធ្វើការសិក្សាស្រាវជ្រាវទៅគេរកឃើញមិនមែនហេតុផលហ្នឹងទេហេតុផលគឺផ្សេងទៀតបាទ As argued in the book Ringtone Exploring the Rise and Fall of Nokia in Mobile Phones This ignores one very important fact. Nokia had begun to collapse from within, well before any of these companies entered the mobile communication market. អញ្ចឹងនៅក្នុងសភៅ Ringtone ហ្នឹងគេបានសរសេរចងក្រងមកថាមិនមែនដោយសារក្រុមហ៊ុន Apple ឬក៏ Samsung ដែលធ្វើឲ្យក្រុមហ៊ុន Nokia ហ្នឹងត្រូវបានដួលគឺបញ្ហាកើតចេញពីផ្ទៃក្នុងមកហើយមុនតាំងតែពីការចូលកាន់ទីផ្សាររបស់ក្រុមហ៊ុន Apple និង Samsung ទៅទៀតអញ្ចឹងបញ្ហាខាងក្នុងហើយនឹងជាមេរៀនទី1បងប្អូនដែលយើងត្រូវដឹងថាការអភិវឌ្ឍរបស់ពិភពលោកវាលឿនប៉ុណ្ណាក៏ដោយប៉ុន្តែផ្ទៃក្នុងរបស់យើងដែលជាគោលគំនិតសំខាន់ឬក៏ថាឆ្អឹងគ្រោងឆ្អឹងដ៏សំខាន់របស់យើងតែកាលណាយើងមានបញ្ហាហើយកុំបាច់ទាន់ទៅប្រកួតជាមួយវៀតណាមតែខ្លួនឯងហ្នឹងកុំតិចគ្នាឯងហើយនិយាយដល់ចំណុចហ្នឹងគឺមិនសំដៅទៅលើទូរស័ព្ទមួយទេរកស៊ីប្រភេទអីចំនួនអីក៏ដោយស្ថាប័នអីក៏ដោយតែកាលណាខាងក្នុងដួលរលំខាងក្នុងបែកបាក់សាមគ្គីអត់ទុកចិត្តគ្នាហើយបណ្ណាំងប្រជែងគ្នាហើយលែងស្ដាប់គ្នាហើយគឺថាត្រៀមខ្លួនដួលលុតលាហើយតែមិនបាច់ចាំអ្នកផ្សេងមកប៉ែងជើងជាលក្ខណៈជាតិជារួមក៏ដូចគ្នាដែរប្រទេសជិតខាងគេចង់ធ្វើបាបយើងប៉ុន្តែគេមិនបាច់ទាន់ធ្វើបាបទេឲ្យតែគ្នាយើងគឺថាឆ្លោះគ្នាបែកបាក់គ្នាហ្នឹងយើងដឹងងាយដួលដែរបាទ Between 2001 and 2005 several decisions were made to attempt to rekindle Nokia's earlier drive and energy but far from reinvigorating Nokia they actually set the beginning of the decline ក្នុងអំឡុងឆ្នាំ2001ដល់2005ហ្នឹងគឺមានការព្យាយាមធ្វើការផ្លាស់ប្ដូរហើយធ្វើការអភិវឌ្ឍ Nokia ហើយប៉ុន្តែការផ្លាស់ប្ដូរហ្នឹងស្មានតែជួយឲ្យ Nokia នឹងវាខ្លាំងតែតាមពិតគឺចាស់ផ្ដើមធ្វើឲ្យវាធ្លាក់ចុះណាកន្លែងហ្នឹងក៏ដូចគ្នាដែររំលឹកថាមិនមែនរាល់ការប្រជុំជជែកគ្នាហើយផ្ដល់គំនិតមកសិតតែគំនិតហ្នឹងនាំឲ្យរីកចម្រើនទេណាអញ្ចឹងការមើលវីដេអូហ្នឹងហើយគឺរំលឹកដូចគ្នាថាត្រូវមានការប្រជុំជជែកគ្នាប៉ុន្តែរាល់ការប្រជុំរាល់ការបញ្ចេញមតិមិនមែនការបញ្ចេញមតិទាំងអស់សិតតែត្រូវទេប៉ុន្តែការស្វាគមន៍នៅមតិច្រើនហ្នឹងក៏ជួយយើងឲ្យផ្ដល់នៅជំរើស1 2 3 4 5ហើយត្រៀមខ្លួនដែរសាក់លបងមួយមិនត្រូវសាក់លបងមួយទៀតកុំនៅគាំងតែមួយកន្លែងអញ្ចឹងKey amongst these decisions was the reallocation of important leadership roles and the poorly implemented 2004 reorganization into a matrix structure. This led to the departure of vital members of executive team, which led to the deterioration of strategic thinking. អញ្ចឹងបញ្ហាដ៏ធំនៅក្នុងពេលហ្នឹងគឺការចាប់ផ្ដើមផ្លាស់ប្ដូររចនាសម្ព័ន្ធអង្គការដឹកនាំនៅក្នុងស្ថាប័នហើយធ្វើឲ្យបុគ្គលមួយចំនួនដែលជាបុគ្គលមានគំនិតល្អមានការច្នៃប្រឌិតនឹងគាត់ចេញពីក្រុមហ៊ុនណាពីព្រោះប្រហែលជាអាចបញ្ហាដកគាត់ចេញបន្ថយអំណាចគាត់ឬក៏ថាមិនឲ្យតម្លៃគាត់ដល់ពេលដែលគាត់ចេញបាត់មនុស្សដែលមានគំនិតល្អៗហ្នឹង
គឺនាំឲ្យកន្លែងហ្នឹងដួលហើយហើយអាហ្នឹងយើងចាំទៅស្ថាប័នអីក៏ដោយ restaurant company institution university school hospital any organization កាលណាបើបាត់មនុស្សដែលខ្លាំងហើយគឺបញ្ហាហើយអញ្ចឹងណាអញ្ចឹងត្រូវតែមានការប្រយ័ត្នប្រយែងមែនទែនហើយការ relocation organization មិនមកក៏ដោយប៉ុន្តែទិសដៅរបស់យើងចង់ទុកអ្នកខ្លាំងហើយអ្នកខ្សោយហ្នឹងសំដៅទៅលើអ្នកដែលខ្ជិលអានឹងមិនយកចេញប៉ុន្តែបើកាលណាយើងឲ្យអត្ថិភាពទៅលើអ្នកដែលបកកាយយកចិត្តលើកជើងវាប្រកាសជាបាត់អ្នកដែលខ្លាំងដែលជាប្រយោជន៍សម្រាប់ក្រុមហ៊ុនហើយអានឹងឌូលហើយNokia's decline in mobile phones cannot be explained by a simple answer. Management decisions, dysfunctional organizational structures, growing bureaucracies, and deep internal rivalries all play a part in preventing Nokia from recognizing the shift from product-based competition to one based on platforms. អញ្ចឹងចង់ប្រាប់ថាការធ្លាក់ចុះរបស់ក្រុមហ៊ុន Nokia มันអាចគ្រាន់តែថាចម្លើយមួយបញ្យលគ្រប់សពទេព្រោះហេតុផលវាអាចមកពីផ្សេងដូចជាឋានៈដឹកនាំសម្រាប់ចិត្តហ្នឹងយ៉ាងម៉េចដែរហើយក្រុមការងារធ្វើការហ្នឹងត្រូវតាមទូនាទីដែលអត់រចនាសម្ព័ន្ធការងារហ្នឹងវារលូន smooth អត់ឬក៏បង្កើតឲ្យទៅជា bureaucracy មានន័យថាធ្វើឲ្យការងារហ្នឹងកាន់តែយឺតយូរនិយាយចំទៅចង់សម្រេចអីមួយត្រូវសុំនេះសុំនោះស្នើនេះស្នើនោះហើយមានឋានៈនៅក្រមច្រើនពេកដែលនាំឲ្យចំណាយពេលជាពិសេសសម្រាប់ការប្រកួតប្រជែងកាលណាចំណាយពេលយូរគឺយើងយឺតជាងគេតែយឺតជាងគេឱកាសខានចំណេញហើយយើងចូលទៅក្រោយគេទីផ្សារហ្នឹងអ្នកផ្សេងគេគ្រប់គ្រងបាត់ទៅហើយដូច្នេះពេលហ្នឹងឯងដែលធ្វើឲ្យ Nokia ហ្នឹងគឺថារវល់ទៅដោះស្រាយផ្ទៃក្នុងវាអត់មានពេលវាអត់មានកម្លាំងក៏ដូចជាគំនិតច្នៃប្រឌិតដែលផ្ដោតទៅលើការផលិតនៅទូរស័ព្ទដែលវា competitive ហើយ stay relevant ទៅកាន់ user របស់គាត់នៅក្នុង market រវល់តែឆ្លោះគ្នានៅផ្ទៃក្នុងរអាក់រអួលការងារផ្ទៃក្នុងផ្លេចផ្ដោតទៅលើការអភិវឌ្ឍ model ចំនួនថ្មីទៀតទីបំផុតធ្លាក់ចុះដុនដាបចុះThe smartphone revolution Nokia refused to see នៅឆ្នាំ2007ក្រុមហ៊ុន Apple ចាប់ផ្ដើមមានទូរស័ព្ទហើយពេលហ្នឹងអញ្ចឹងពេលណាគេគិតថាមានណាគេទិញទេ Apple iPhone នេះនោះព្រោះថ្មីហើយមើលទៅគេមិនទុកចិត្តទេសូម្បីតែ Nokia ខ្លួនឯងហ្នឹងក៏ Nokia គិតថាมันអាចមកប្រកួតប្រជែងជាមួយខ្ញុំយៈ Nokia ពេលហ្នឹង2007ខ្ញុំយៈអ្នកឯងចៃឯងខ្ញុំតម្រៃអ្នកឯងសម្ោចឯងចឹងណាចឹងអត់សូវខ្វល់គិតថាអូมันអាចទៅរួចมันអាចឈ្នះអីទេពីព្រោះអីខ្លួនកាន់ទីផ្សាររហូតដល់70-80%ហើយអ្នកប្រើប្រាស់ Nokia វាច្រើនពេកអញ្ចឹងក៏ធ្វើបែបដោយទៅធ្វើឲ្យទីបំផុតឃើញហ៎Apple ហ្នឹងចេញមកខ្លាំងយកហ្មង boom យកហ្មងតាំងពីដើមទីហ្មងម្នាក់ចាប់ផ្ដើមប្រើប្រាស់ Apple ហ្នឹងទៅណាហើយ Nokia ចាប់ផ្ដើមដឹងថាអូគេលែងគេចាប់ផ្ដើមងាកចាប់អារម្មណ៍ទៅលើប្រើប្រាស់ iPhone ខ្លួនឯងក៏ចាប់ផ្ដើមដឹងពីចំណុចខ្សោយក៏ព្យាយាមអភិវឌ្ឍហើយព្យាយាមអភិវឌ្ឍពេលហ្នឹងជ្រើសរើសដឹងថាមនុស្សចាប់ផ្ដើមមិនមែនគាត់តែប្រើទូរស័ព្ទចុច call ធម្មតាទេមនុស្សប្រើទូរស័ព្ទមើលរូបថតរូបក៏ដូចជាប្រើ software app នៅក្នុងទូរស័ព្ទទៀតអញ្ចឹងក្រុមហ៊ុន Nokia ក៏ចាប់ផ្ដើមបង្វែរខ្លួនទៅកាន់អភិវឌ្ឍ software development តែក្រុមហ៊ុន Apple គេប្រើ iOS អញ្ចឹងណាហើយដល់ពេលក្រុមហ៊ុន Nokia មានជំរើសពីរគួរតែប្រើ iOS ឬក៏ Android អត់ប្រើទាំងពីរហ្នឹងទៅប្រើ Symbian system ពេលហ្នឹង system ដើម្បី run អាទូរស័ព្ទ Nokia ពេលហ្នឹងគាត់ប្រើ Symbian system អញ្ចឹងបងប្អូនអ្នកធ្លាប់ប្រើ Nokia ដឹងហើយដល់ពេលប្រើ Symbian system វាកាន់តែវាដូចថាអត់រលូនអត់ smooth អត់ user friendly នេះចាប់ផ្ដើមកាន់តែឆ្ងាយជាងគេ Samsung ហើយនិង Apple គេចាប់ផ្ដើម design app ឬក៏ទូរស័ព្ទដែលវា user friendly ហើយមនុស្សមិនមែនគាត់តែចុចទូរស័ព្ទ call ទេអាចមើល internet អាចមើលវីដេអូអាចមើលរូបអាចថតរូបឲ្យបានទៀតចឹងធ្វើឲ្យ Apple និង Samsung កាន់តែដើរលឿន Nokia ចាប់ផ្ដើមកាន់តែថយក្រោយឆ្ងាយ Nokia គឺផ្ដោតទៅលើSymbian OS ហ្នឹង operating system ដើម្បីឲ្យទូរស័ព្ទនឹងដំណើរការតែជាការវិនិយោគខុសអត់ផ្ដោតទៅលើ Android ឬក៏ iOS កន្លែងហ្នឹងហើយប្រហែលជាកាន់តែធ្វើឲ្យក្រុមហ៊ុន Nokia ហ្នឹងកាន់តែត្រូវបានគេបោះបង់ចោល Perhaps most damning of all Nokia actually had the technology to lead this revolution ហើយ Nokia មានលុយមានឈ្មោះមានអ្នកជំនាញខ្លាំងហើយគ្រប់គ្រងទីផ្សារធំវាគួរតែក្រុមហ៊ុន Nokia ហ្នឹងជាក្រុមហ៊ុនដែល
អាចផលិតនៅ OS system ដែលល្អហើយខ្លាំងជាង iOS ឬក៏ Android ទៅទីបំផុតវានិយោគលុយខុសទៅលើ Symbian OS ហ្នឹងដែលធ្វើឲ្យកាន់តែជាបញ្ហានេះ The Symbian Trap Software Blindness at Scale គឺoperating system របស់ Symbian OS ហ្នឹងវាអត់រលូនណាវាអត់ friendly ជាមួយនឹង user គឺអ្នកប្រើទៅស្មុគស្មាញញ៉ៃញ៉ៃហើយដូច iOS ឬក៏ Android គេប្រើទៅស្រួលកាន់តែមានអារម្មណ៍ថាវាកាន់តែជិតស្និទ្ធគ្នាជាមួយនឹងអ្នកប្រើអញ្ចឹងគេចាប់ផ្ដើមកាន់តែអស់ចិត្តជាមួយ Nokia ទៅ The fear culture Nokia's hidden killer One of the most shocking findings to emerge from academic research into Nokia's collapse was not a product flaw or a market shift. It was an invisible culture of corporate fear. អញ្ចឹងគេថានេះក្នុងហេតុផលអតីតទៀតដែលធ្វើឲ្យដែលសម្រាប់ Nokia ហ្នឹងគឺមិនមែនបញ្ហាទីផ្សារនឹងចាប់ដើមរេរាំទៅនេះទៅនោះទេមិនបញ្ហាដោយសារប្រកួតប្រជែងខ្លាំងទេគឺបញ្ហាដោយសារការភ័យពីផ្ទៃក្នុងហ្នឹងភ័យឲ្យអត់ចង់ផ្លាស់ប្ដូរហើយបញ្ហាមួយទៀតដែលគាត់ចាប់ផ្ដើមដឹងខ្លួនណា Nokia ហ្នឹងណាគាត់ចាប់ផ្ដើមទៅសហការជាមួយក្រុមហ៊ុន Microsoft ប៉ុន្តែគេថា too little too late ពេលហ្នឹងគឺសហការតិចតួចហើយវាហួសពេលហើយWith Symbian crumbling and Android dominating Nokia made a final desperate pivot អញ្ចឹងពេលហ្នឹងដឹងថាដង្ហើមចុងក្រោយហើយអញ្ចឹងសម្រាប់ចិត្តសហការជាមួយនឹងMicrosoft To compete with Apple's iOS and Google's Android, Nokia made a strategic decision to partner with Microsoft in 2011 and launched the Nokia Lumia series. The Lumia series ran on Windows Phone's operating systems, which was Microsoft's attempt to rival Android as part of an effort to win back market position. Despite the Nokia Lumia's strong hardware features and innovative design, the product failed in the marketplace due to several strategic missteps, especially its software and ecosystem support. អញ្ចឹងដឹងខ្លួនថាមានបញ្ហាក៏សហការជាមួយនឹង Windows វិញអញ្ចឹងបោះបង់ Symbian ហើយមកប្រើ Windows operating system ហើយនៅមានទូរស័ព្ទដែលពួកយើងក៏ធ្លាប់បានប្រើដែរអ្នកខ្លះក៏ធ្លាប់សាកប្រើដែរគឺព្រោះដោយសារតែមិនទាន់អស់ចិត្តពី Nokia ណាអញ្ចឹងពួកយើងក៏ធ្លាប់ប្រើដែរទូរស័ព្ទ Nokia Lumia series ពេលហ្នឹងគឺប្រើប្រព័ន្ធ operating system របស់ Windows អញ្ចឹងណាហើយគិតថាការ design របស់ Lumia series ហ្នឹងក៏ល្អដែរព្រោះ Windows គេគិតថាគេក៏ល្បីដែរអញ្ចឹងណា Microsoft Windows ហ្នឹងណាហើយសង្ឃឹមថានឹងអាចដណ្ដើមទីផ្សារត្រឡប់មកវិញបានតែទីបំផុតយឺតពេលហើយព្រោះអី system វាដូចថាប្រើទូរស័ព្ទដូចប្រើ computer អញ្ចឹងណាហើយ iPhone និង Samsung គេទូរស័ព្ទគឺគេមានអារម្មណ៍ថាជាទូរស័ព្ទដែល Windows ហ្នឹងវាធ្វើឲ្យល្អប៉ុន្តែវាល្អសម្រាប់ computer តែវាមិនល្អសម្រាប់ទូរស័ព្ទពីព្រោះអីវាស្មុគស្មាញញ៉ៃញ៉ៃហ៎ចឹង Windows សង្ឃឹមថាឈ្នះតែបំផុតមានឈ្នះណាកាន់តែបាត់ទីផ្សារថែម The Windows Phone's OS lacked a robust app ecosystem resulting in an undeveloped platform with limited apps and developer support which was a key selling point for iOS and Android devices អញ្ចឹង Windows Phone ហ្នឹងទូរស័ព្ទ Nokia ប្រើ Windows operating system ហ្នឹងវាកាន់តែជាស្តង់ដារអន់ទៅទៀតដែលធ្វើឲ្យគេកាន់តែបោះបង់ចោលហើយគេកាន់តែស្រឡាញ់ចូលចិត្ត iOS កាន់តែខ្លាំង Several factors contribute to the failure cultural misalignment integrating Nokia's European corporate culture with Microsoft's American ethos proved challenging leading to friction and inefficiencies អញ្ចឹងអាចហេតុផលអតីតទៀតពេលសហការមួយ Windows វាត្រូវឈ្នះគេប៉ុន្តែមិនឈ្នះវាទៅចាញ់គេដោយសារគេគិតថា Europe ហើយនិងអាមេរិកវាមាន culture ពោះ the West ដូចគ្នាមែនប៉ុន្តែពួកវាមានរបៀបរស់នៅខុសគ្នាអញ្ចឹងវាចូលគ្នាអត់បានណា Windows ហើយនិង Nokia ហ្នឹងចូលគ្នាតែទូរស័ព្ទប៉ុន្តែរបៀបដឹកនាំនៃក្រុមហ៊ុនពីរហ្នឹងវាធ្វើការអត់សូវចុះសម្រុងគ្នាជាហេតុធ្វើឲ្យរអាក់រអួលកាំងរហូតដល់កាន់តែធ្វើឲ្យការដឹកនាំអន់ការច្នៃប្រឌិតអន់ហើយมันអាចប្រកួតប្រជែងជាមួយនឹងទូរស័ព្ទ iPhone និង Samsung បានទេ By 2013 Nokia's market share in smartphones had plummeted to below 5% globally ត្រឹមឆ្នាំ2013ក្រុមហ៊ុន Nokia ដែលធ្លាប់តែមាន share 72% ជាងគឺមានន័យថាមនុស្សប្រើប្រាស់ទូរស័ព្ទលើពិភពលោកនោះរហូតដល់ 72% នៃមនុស្សសរុបណាធ្លាក់មកនៅសល់តែ 5% ទេ
ត្រឹមឆ្នាំ2013ហ្នឹងធ្លាក់មកសល់ 5% ទេអ្នកដែលប្រើទូរស័ព្ទ Nokia គឺធ្លាក់ខ្លាំងមែនទែនបងប្អូនដកទៅគឺ 72% ជាងដកនឹង 5 ទៅឃើញថាធ្លាក់រហូតដល់ 67% ហើយអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចខ្សោយដែលយើងអាចរៀនសូត្រពីក្រុមហ៊ុន Nokia ខ្ញុំនិយាយនេះខ្ញុំមិនមានចេតនាពេបជ្រាយសើចឲ្យក្រុមហ៊ុន Nokia ប៉ុន្តែជាមេរៀនដែលយើងអាចរៀនសូត្របានអំពីក្រុមហ៊ុនមួយដែលសាងឡើងមករហូតដល់ធំរីកលូតលាស់ខ្លីក្រុមហ៊ុនយក្សតែក៏អាចដួលរលំទៅវិញដែរ Nokia's downfall was caused by its failure to recognize the smartphone revolution, an impoverished operating system strategy, lack of innovations, organizational challenges, and a fragmented ecosystem. អញ្ចឹងគេរកឃើញថាជាសរុបបញ្ហាដែលនាំឲ្យ Nokia ដួលហ្នឹងគឺទី1มันមានសមត្ថភាពក្នុងការទទួលស្គាល់អំពីការបដិវត្តរបស់ទូរស័ព្ទ smartphone អញ្ចឹងណាពួកគាត់នៅតែបដោតទៅលើទូរស័ព្ទដែលថ្មល្អរឹងមាំអីចឹងណាតែគាត់អត់បដោតទៅលើរាង slim ស្អាតហើយធំហើយ screen កាន់តែធំហើយជាពិសេសបដោតទៅលើការថតឬក៏សំឡេងកាន់តែពិរោះអីចឹងណាអញ្ចឹងធ្វើឲ្យគាត់ចាញ់គេឡើយនឹងមួយចាញ់គេទី2គឺគាត់ប្រើប្រាស់ប្រព័ន្ធដើម្បី run ទូរស័ព្ទហ្នឹងគាត់ប្រើខុសគេទៀតគាត់ទៅប្រើមិន Android មិន iOS គាត់ទៅប្រើ Symbian បន្ទាប់មកគាត់ទៅប្រើ Windows Operating System ទៀតដែលសិតតែជាប្រភេទធ្វើឲ្យស្មុគស្មាញអញ្ចឹងបាននាំឲ្យបញ្ហាមួយទៀតគឺ lack of innovation វាការច្នៃប្រឌិតរបស់គាត់នឹងវាតិចអញ្ចឹងមកប្រៀបធៀបជាមួយគេខ្លាំងគេថ្មីមែនប៉ុន្តែគេខ្លាំងមួយទៀតគឺបញ្ហាផ្ទៃក្នុងរបស់គាត់ផ្ទៃក្នុងដែលដកអ្នកខ្លាំងចេញទុកតែអ្នកខ្សោយហើយបន្ទាប់មកពេលគាត់ទៅមើលចូលជាមួយក្រុមហ៊ុន Windows ទៀតគាត់ធ្វើការបញ្ហារវាងអឺរ៉ុបនិងអាមេរិកទៀតកាន់តែធ្វើឲ្យការដោះស្រាយបញ្ហាការជជែកគ្នាការនាំមកនៅគំនិតថ្មីហ្នឹងវាអន់វាខ្សោយទៅតាមហ្នឹងហើយនឹងចុងក្រោយគេគឺគាត់មិនអាចផ្ដល់នៅ ecosystem មួយដែលធ្វើឲ្យថាយល់ពីតម្រូវការរបស់អតិថិជនណា It took only 6 years for Nokia to lose around 90% of its market value and the company never recovered អញ្ចឹងចាយតែ6ឆ្នាំទេព្រោះសាងទៅចាំក្រុមហ៊ុន Nokia សាងឡើងតាំងពីឆ្នាំ1865ប៉ុន្តែរីកលូតលាស់ខ្លាំងត្រឹមឆ្នាំ2000ចុះឬក៏98មកចុះណាអញ្ចឹងគិតទៅចាយពេលច្រើនឆ្នាំតែអាលេទៅវិញតែ6ឆ្នាំឯងគឺពីក្រុមហ៊ុនដែលធ្លាប់តែមានអ្នកប្រើទូរស័ព្ទច្រើនជាងគេរហូតដល់ 90% នៃ market value ធ្លាក់មក0រហូតដល់ឥឡូវហ្នឹងក៏អត់អាចយកបេះដូងខាប់យកបេះដូងឬក៏ទាញយកទីផ្សារនឹងត្រឡប់ទៅវិញបានដែរគ្មានឱកាសទៀតទេ The lack of innovation and understanding at Nokia didn't come solely from bad leadership decisions and out of sin's departments. The cell phone maker had experienced massive rapid growth. In fact, the business model targeted financial growth and not innovation or evolving buying habits. Therefore, when it needed to change to meet the customer expectation, the company didn't have the resources to sustain innovation. អញ្ចឹងសរុបឲ្យខ្លីមកវិញគឺថាក្រុមហ៊ុន Nokia ហ្នឹងវាមិនគួរណាដួលរលំទេព្រោះវាមានលុយព្រោះវាមានទីផ្សារមនុស្សជឿទុកចិត្តវាហើយហេតុអីបានវាដួលរលំគឺគេរកឃើញថាទីបំផុតទៅគឺក្រុមហ៊ុន Nokia ហ្នឹងបដោតទៅលើចំណាញ់ពេកអត់បដោតទៅលើការច្នៃប្រឌិតហ្នឹងណាហើយបដោតទៅលើថាមនុស្សដឹងតែទិញដាក់ទៅដឹងទិញតែអត់គិតថាមនុស្សគេឆ្អែតនឹងប៉ុណ្្នឹងហើយគេចឹងគេរកអីថ្មីប្លែកទៀតណាចឹងក៏អត់បដោតទៅលើថាធ្វើម៉េចដើម្បីឲ្យមនុស្សចូលចិត្តស្រឡាញ់ឬក៏ថាធ្វើម៉េចដើម្បីឲ្យទៅជាទូរស័ព្ទដែលមានប្រយោជន៍សម្រាប់មនុស្សមិនគ្រាន់តែនិយាយឬក៏ call ទេទៅវិញទៅមកទេចឹងហើយទីបំផុតទៅក្រុមហ៊ុនក៏មានលុយតែអត់មានអ្នកមានគំនិតច្នៃប្រឌិតដែលនាំឲ្យមានការ innovations តើយើងអាចរៀនសូត្រអីខ្លះពីបញ្ហាដួលរលំរបស់ក្រុមហ៊ុន Nokia 2026 perspective what the tech world has learned អញ្ចឹងគិតតាមឆ្នាំ2026នេះថាតើក្រុមហ៊ុនបច្ចេកវិទ្យាជាពិសេសលើទូរស័ព្ទបច្ចេកវិទ្យាផ្សេងៗហ្នឹងណាអាចរៀនសូត្រអីខ្លះពីបញ្ហាហ្នឹង As we analyze this case study from the vantage point of 2026 Nokia's collapse reads like a textbook entry that every tech company from nimble startups to trillion-dollar giants should be forced to study អញ្ចឹងគឺថាតាមរយៈការអានអត្ថបទនឹងមកសាច់រឿងរបស់ Nokia ដូចជារឿងនិទានមួយអញ្ចឹងណា
cứ tha chấp đám pi tôi tại đó đóក្រុមហ៊ុនជារហូតដល់លាយទៅវិញហើយនឹងហើយដែលក្រុមហ៊ុនដទៃទៀតជាក្រុមហ៊ុនធំៗគួររៀនសូត្រ Nokia's story serve as a cautionary tale for corporations on how strategic misstep in innovation, market adaptation, and cultural transformation can lead to a loss of market leaderships. ចឹងចង់ប្រាប់ថាមេរៀនគឺត្រូវឲ្យប្រយ័ត្នយ៉ែងជាពិសេសទៅលើការប្រើប្រាស់យុទ្ធសាស្ត្រតែយុទ្ធសាស្ត្រខុសនាំឲ្យ innovation ខុសហើយมันអាចផ្ស៊ីខ្លួនឯងជាមួយនឹងទីផ្សារបានជាពិសេសពេលសហការធ្វើការងារនៅក្នុងក្រុមហ៊ុនតែកាលណាក្រុមហ៊ុនមាន culture ញ៉ៃពេកនាំឲ្យការសម្រេចចិត្តយឺតហើយជាពិសេសគឺការ innovation ហ្នឹងក៏អន់ទៅទៀត The lessons from Nokia's fall are clear. Adaptability, foresight, and a culture of innovation are not just beneficial but essential for survival in rapidly evolving markets. មេរៀនរបស់ការដួលរលំនៃក្រុមហ៊ុន Nokia គឺច្បាស់ណាស់ថាគឺត្រូវតែផ្ដោតទៅលើ adaptability ការសម្របខ្លួនទៅកាន់ទីផ្សារពិភពលោកការរៀនទស្សន៍ទាយការមើលអំពីដំណើរនៃការវិវត្តរបស់ពិភពលោកហើយនឹងបង្កើតនៅវប្បធម៌នៃការនាំគំនិតថ្មីប្លែកមកកាន់ស្ថាប័នជាពិសេសគឺត្រូវតែមានអ្នកដែលខ្លាំងដែលនៅក្នុងស្ថាប័នដែលនៅពេលដែលមានបញ្ហាក៏ដោយអ្នកនឹងអាចជួយឲ្យស្ថាប័ននឹងឆ្លងកាត់ឧបសគ្គនឹងហើយនៅតែមានឈ្មោះនៅក្នុង market បើមិនចឹងទេជោគវាសនាដោយ Nokia មិនខានទេ For businesses and consumer alike comparing today's flagship smartphones on Mobile Log tells the story of industry that learned hard from Nokia's mistakes, building ecosystem, prioritizing software, and obsessing over user experience above all else. អញ្ចឹងទាំងអ្នកប្រើប្រាស់ទាំងអ្នកជំនួញគឺរៀនសូត្រពីក្រុមហ៊ុន Nokia ហើយច្បាស់ណាស់ថាក្រុមហ៊ុន Nokia មានកំហុសហ្នឹងប៉ុន្តែយើងត្រូវតែរៀនសូត្រហើយយើងត្រូវតែជៀសវាងវាពីព្រោះឥឡូវហ្នឹងយើងបានកើតតន់សម័យកាល Nokia ដួលរលំហើយដួលរលំដោយសារហេតុអីដូច្នេះត្រូវចាំយើងត្រូវសាងនៅ operating system ដែលវាស៊ីជាមួយនឹងតម្រូវការរបស់អតិថិជនហើយនឹងដឹងថាតើ software អី app អីដែលវាមានប្រយោជន៍ដល់អ្នកប្រើប្រាស់ជាពិសេសកុំផ្ដោតទៅលើតែអ្នកប្រើប្រាស់នឹងគាត់ចង់បានអីពេកតែផ្ដោតទៅលើថាតើយើងអាចផ្ដល់អីដែលជាកម្មវិធីមានប្រយោជន៍ដល់អតិថិជនយើងទាញពួកគាត់ឲ្យចូលចិត្តអានឹងផងដែរអញ្ចឹងណាព្រោះពេលខ្លះគាត់ចូលចិត្តហើយប៉ុន្តែដល់ចំណុចមួយគាត់ណាយហើយអញ្ចឹងយើងក៏ត្រូវមានអីដើម្បីយកមកជំនួសនៅអ្វីដែលគាត់ណាយនឹងដែរបាទសរុបឲ្យខ្លីមក Nokia is a Finnish multinational company founded in 1865 and was a global leader in mobile phone manufacturing during the 1990s and early 2000s, primarily known for its reliable and durable devices. However, with the introduction of smartphones and the rise of competitors like Apple and Samsung, Nokia struggled to keep up with the rapidly changing technology landscapes. Today, the Nokia brand survives, but its day as a handsets powerhouse exists only in memory and memes. អញ្ចឹងក្រុមហ៊ុន Nokia គឺជាក្រុមហ៊ុនរបស់ប្រទេសហ្វាំងឡង់ដែលបង្កើតឡើងនៅឆ្នាំ1865ហើយធ្លាប់ជាក្រុមហ៊ុនដែលដឹកនាំគេលេខ1លើលោកផ្នែកខាងផលិតទូរស័ព្ទនៅជាពិសេសក្នុងឆ្នាំ90ឆ្នាំ2000ហ្នឹងគឺថាល្បីអស្ចារ្យណាស់ក៏មានទូរស័ព្ទ Nokia ដែរទូរស័ព្ទ Nokia ហ្នឹងក៏ល្បីខាងផ្នែកថាទូរស័ព្ទហ្នឹងរឹងមាំធន់សូម្បីតែយកទៅវាយទឹកកកក៏បែកដែរហើយថ្មហ្នឹងក៏កាន់បានយូរហើយមិនងាយខូចទេចូលទឹកដោះផ្លុំសម្ងួតយកមកប្រើវិញបានអញ្ចឹងណាតែឥឡូវនេះដោយសារតែបញ្ហាក្រុមហ៊ុន Nokia ដួលហើយក្រុមហ៊ុនផ្សេងទៀតដូចជា Samsung និង Apple បានរីកលូតលាស់ធំឡើងហើយវាคล้ายទៅជាសាច់រឿងមួយហើយឥឡូវនេះអ្នកណាក៏ស្គាល់ Nokia ប៉ុន្តែស្គាល់បានត្រឹមថាជាអតីតកាលបាទអញ្ចឹងសាច់រឿងរបស់ Nokia ចប់ប៉ុណ្ណឹងខ្ញុំនឹង share link តាក់ទងជាមួយនឹងប្រភពអត្ថបទឲ្យបងប្អូនបានដឹងដែរហើយសង្ឃឹមថាវីដេអូនេះបានជាមេរៀនទៅកាន់អ្នកទាំងអស់នេះជាពិសេសអ្នកជំនួយអ្នកមានក្រុមហ៊ុនស្ថាប័នអង្គការធនាគារសាលារៀនមន្ទីរពេទ្យឬក៏ថាការដឹកនាំជំនុំក្រុមមនុស្សទាំងអស់ហ្នឹងគឺសិក្សារៀនសូត្រពីការធ្លាក់ចុះរបស់ក្រុមហ៊ុន Nokia ហើយយកទៅអនុវត្តដើម្បីបញ្ជៀសបញ្ហាទាំងអស់ហ្នឹងជូនពរទាំងអស់គ្នាបានជោគជ័យអរគុណច្រើន